OK ឥឡូវមកមើលកៅនេះតែពេលកៅនេះវាមិនជាតម្លៃទេគឺគេកៅដែលទូទៅជាងទូរស័ព្ទគាត់យកទៅបិទអេក្រង់ទូរស័ព្ទហើយចំពោះតម្លៃវាក៏ធូរថ្លៃដែរទេអានេះម្ដងនេះលំបាក2រៀលអីទេខ្ញុំចង់ផ្លេច2រៀលឬក៏1រៀលជាងទេអឺជាទូទៅពេលដែលវារឹងអីចឹងគាត់បោះចោលហើយនិយាយទៅវាដោយសារតែវាធូរថ្លៃដែរបានគាត់តែរឹងគាត់បោះចោលតែវាពេលខ្លះវាមានតម្លៃដែរតម្លៃរបស់វាពេលដែលយើងអត់មានគឺពេលដែលយើងអស់ពងតែបញ្ញាប់ហើយស្រាប់តែអស់លេងច្បាច់លេងចេញហើយអាថ្មីក៏អត់មានទៀតអញ្ចឹង Vivo នៅពេលហ្នឹងឯងហើយមើលវីដេអូនេះទៅគឺខ្ញុំបង្ហាញពីដោះស្រាយនៅពេលដែលច្បាច់លេងចេញអត់មានអីដូចជាពិបាកទេគ្រាន់តែយកក្តៅដែលយើងផ្លុំបទូរស័ព្ទពីហ្នឹងយកមកផ្លុំវាតិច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 ទៅក្តៅវាលំបាកជា100 150អីគឺផ្លុំតិចតិចតិចគឺវាចេញមកស្រួលនិយាយទៅគឺមាត់កាវហ្នឹងគឺវាធ្លាយវាថាជ័រដែលកកនៅមុខកាវហ្នឹងគឺវាធ្លាយចេញមកឯងហើយធម្មតាយើងអាចបិទមកគឺធម្មតាចឹងមើលតាមវីដេអូជាក់ស្ដែងហ្នឹងគឺខ្ញុំទូទៅគឺខ្ញុំតែងតែធ្វើបែបហ្នឹងឯងតែពិតនៅលើកំហវាហ្នឹងគឺមាននៅលើអានេះគឺមានឆ្នុកវាទេតែពេលខ្លះក៏យើងភ្លេចទៅក៏វារឹងខូចទៅតែអត់អីទេក្រោយមកក៏ខ្ញុំក៏នឹកឃើញថាផ្លុំវាតិចៗទេគឺយើងអាចប្រើការបានដូចខ្ញុំនិយាយជាក់ស្ដែងហ្នឹងគឺតម្លៃវាមាននៅពេលដែលវាអស់រឹងហើយស្រាប់តែអស់កាវថ្មីលេងអញ្ចឹងគឺត្រូវតែកែខុនវាឯង OK វីដេអូមានតែប៉ុណ្្នឹងឯង។